សូដាវ៉ាន់រុងគូទី4តាមលេខរៀងរវាងកម្ពុជាជាមួយនឹងថៃទឹកទី1 6ខេត្តកំពង់ស្ពឺបាទអ្នកកំពង់ស្ពឺអាចទៅរកទិញបានតើគ្រឿងយន្តកសិកម្មគូបូតាបាទគូបូតាខេត្តកំពង់ស្ពឺហ្នឹងបងប្អូនឃើញហើយសេងហ៊ុយផ្លូវជាតិលេខ4ទៅឃើញហើយបាទនៅអូយព្រមសំណាងនេះបាទ1.72ប្រាក់ខៀវ1.72ដែរឆ្លើមដែរបាទមិនមែន1.72ទេ2ដែរបងអត់មិនចេញ72បាទសង្ស័យ4ម៉ែត្រមកមើលទៅព្រមសំណាងនេះមាន1.73បាទព្រមសំណាងនេះអាចកំពស់ប៉ុនលោកផនរាយទេបាទត្រូវគ្នាប្រាក់កំពស់ខ្ញុំមួយព្រមសំណាងគ្រប់គ្នាឆ្ងាយណាស់តែមិនរួយទេប្រាក់មួយផនរាយបើហើយត្រូវគ្នាព្រមសំណាងទេម៉ែត្រម៉ែត្រទេខ្ញុំចិត្ត5ទៅ6ទេណាចូលទៅបាក់ប្រហែលហើយប្រាក់ខ្ញុំចូលទៅធំកបាទព្រមសំណាងនេះមិនងាយបាត់ដាល់ទេបើតែលោកប្រធានគុំកងក៏ថាអបាអូគូណាបាទឡូធំពេកបាទបើតែទៅគុំកងជាមួយគេខ្សោយវាយគេស្លុតថាយើងនឹងរៀបស៊ីគេទៀតអូឡាហូតបាទខោតាឡាហូតប្រាំណៃទេបើយកកាត់មកដើម្បីតែខុសទៅហើយប្រាខុសជាបាត់ពិសោណាតាអាបាត់ពិសោទាំងអស់ហ្នឹងបានពីការធ្វើខុសតាបាទបើយ៉ាងណាដៃគូរបស់គេឆ្លើមដែរគេធ្លាប់វាយមួយកែរំចង់ណាបាទបាទកាលនេះស្មារតីបន្ទូអ្ហាបន្ទូចំក្រោយមកកែចំឈ្នះដោយបន្ទូបាទឈ្នះដោយបន្ទូឈ្នះរំចំបាទតែបើប្រកួតចំក្រោយបង្អស់ជួបជាមួយនឹងអង្គរៈបាទស្មារបាទហ្នឹងហើយបាទរឿងស្មារឹងអីវាជារឿងអត់ដែរបាទនៅពេលប្រកួតមកច្រឡំទេណាបាទមកប៉ះព្រំសំណាងនេះគឺលេងឲ្យឆាត់ចូល911កំពុងតែវឹកហាត់សំប្រយុទ្ធយ៉ាងខ្លាំងក្លាជាមួយកងទ័ពចិនណាបាទបាទនៅខេត្តកំពង់ស្ពឺយើងដឹងហើយណាបាទហ្នឹងមិនចប់ហើយបងប្អូនអើយឆាត់ចូល911នេះទ័ពពិសេសតបស្រួយរបស់កម្ពុជាឯកងយុទ្ធពលខេមរៈភូមិរបស់យើងហើយប៉ុន្តែទីជង្គង់អីអើយប្រងាយយីទេបាទបាទគេគួរធ្វើមិនក៏សមដែរប្រហែលវាយមួយអ្នកគួរទើបមិនទៅមួយជើងស្រាំព្រមសំឡាងដល់ចូលលៀតអីអើយអីនេះយាយយាមិនទៅហើយបាទអូចាំមើលស៊ូដែរមិនក៏បាទប្រកាន់វាយយូរឡើងវាយម្ដងបောင်းស្គាល់ដែរអេអីស្ដាមព្រមសំណាក់កៃព្រមសំណាក់ល្អណាអាសំចលោរៀតសាលឹមនេះមួយជើងមួយវត្តដៃអាយុនឹងក្បាច់ចៃរេនឿមតាន់អាមកត្រូវមិនអាចងាដែរណាអាចលឹមនេះគេបានយូរបាទគ្រៀកឆ្លើមដែរប៉ែកដងមានអីទេចាប់អោបកាច់គ្រៀរបស់ព្រំសំណាងជង្គង់ក្តាប់ព្រំសំណាងហើយមិនទៀតចប់តើខែចប់ទី1អាក្រោយចង្វើមើល15,000ដុល្លារ6,000អ្នកឈ្នះមិនធម្មតាពីគូបូតាញាសាច់បាទទស្សនាការប្រកួតទៀតបាទឥឡូវទស្សនាការប្រកួតតែម្ដងបាទទឹកទី2ដែរអើយបាទព្រំសំណាងកំពុងតែសម្រុកលើចាលើមទេតបាទជង្គង់ស្ដាំអាយយយចង់ស្រត់បាទជង្គង់បាយមិនពេញចាលឹមទេប៉ះជាមួយព្រំសម្ាងខ្ពស់ណាចាំមើលមកកែឆ្វេងរបស់ចាលឹមទេអូយបាទក្រមមានបងប្អូនយើងសួរថាពេជ្រប្រទេសខ្មាំងមិនដែរប្រពន្ធពេជ្រប្រទេសខ្មាំងអោអោឱកាសហើយបាទអោឱកាសហើយការប្រកួតវល់ជុំពិតគេតិចជាងគេបាទបាទក្នុងចំណោមកីឡាករកម្ពុជាដូចនេះមិនអាចទៅធ្វើការប្រកួតវគ្គពាក់កណ្ដាលផ្នែកប្រត់បានទេទស្សនិកជនជ្រាបជាព័ត៌មានបាទបាទមកហើយចាលឹមទេដួលហើយកែងស្ដាំជង្គង់ស្ដាំបងព្រមសំណាងជង្គង់ឆ្វេងបាទចាញ់ពួកកែងឆ្វេងរបស់កលឹមដេត
ចង្គង់បាទព្រមតំណាងអាវុធសម្ងាត់របស់គេចង្គង់កែងហ្នឹងហើយចាំមើលមើលបាទបិទជាប់អត់ទៅលើមដែរបាទចង្គង់ស្ដាំកែរូចង្គង់ស្ដាំចាំលើមដែរអូយបាទកែងចង្គង់ចង្គង់បាទអូយរាប់បាត់ហើយវ៉ាន់បាទរាប់មួយសិនបាទរាប់មួយសិន3បាទប្របាទទេខ្ញុំតំណាងនេះពីប្រកួតចាប់ដើមស៊ីសម្រាប់ទាំងពីរបាទ6បាទលើមុននេះក៏ស្មាកែរំចង់អេបាទលើកទី1ស្មាលើកទី2ចាញ់ប្រកួតបន្តបាទចាប់បានប្រាស្មាបាទឡើយទៅទៀតហើយបាទថ្ងៃនេះចាលើមដេតប៉ះព្រំតំណាងប្របាទនេះហើយជង្គង់កែងជង្គង់កែងបាទមិនហើយរាប់ម្ដងទៀតហើយប្រយ័ត្នហើយអូយចាលើមដេតថ្ងៃនេះមក3មកលើកនេះដូចធ្វើបាសាប៉ះព្រំតំណាងហើយហ្នឹង5 67 2ដងហើយតែម្ដងទៀតបញ្ចប់ហើយចាលើមដេតប្រគល់បន្តទៀតបាទប្រគល់បន្តទៀតហើយជង្គង់បាទតំណាងបាកែងជង្គង់ជង្គង់អើយបាទចាប់បាត់ហើយត្បើឲ្យព្រមតំណាងមិនបានទេត្រឹមទឹកពីអញ្ញាកដាប្រជុំបាត់ទៅហើយបាទបាទមិនធម្មតាទេព្រមតំណាងនេះឯបណ្ដៅរឿងថាពេញចិត្តហ៎កំពុងតែមើលជុំគ្នាបាទអរអនាគតរុងរឿងនាំមកជូនលោកអ្នកដែរគ្រឿងយន្តកសិកម្មគូបូតាបាទចាំមើលមើលថាការប្រកួតបង្គោលក្រហមក្រហមព្រមសំណាងព្រមសំណាងទទួលជ័យជម្នះក៏បង្គោលភៀវដែលលោកអញ្ញា